រៀនបំពានវិន័យអាងខ្លួនមន្ត្រីជេរស្ដីឌីលរាសអាងមានអំណាចកងកាចពោពៀអាងខ្លួនវៃឆ្លៀសមើលងាយអ្នកអន់អាងខ្លួនសេដ្ឋីកងសីរាជការអាងលុយដុល្លារថាអួតទ្រព្យធនអាងងារអំណាចរកស៊ីកិច្ចបុណ្យអាងលបលួចប្លន់ធ្វើស្រែខ្នងរាសអាងខ្លួនចេះច្បាប់ចាប់គេទាំងត្រូវអាងឃើញគេខ្មៅចោតគេដាស់ពីសអាងខ្លួនឯងធំទុះខំបញ្ជាអាងខ្លួនរវាយកច្បាប់ចងគេអាងខ្លួនគេជឿអឿចេះតែថាអាងមានវោហាតូចគ្មានទំនេរអាងចាតែថេះចេះបញ្ឆោតគេអាងសម្បូរស្នេហ៍សាងកម្មមេថុនអាងមានកម្លាំងខ្លាំងប្រើហិង្សាអាងចងអ្នកតាធ្វើគេឈឺគ្រុនអាងខ្លួនចេះពេទ្យបោកគេឈឺធ្ងន់អាងក្រទើបប្លន់អានគុណទើបធ្វើអាងកើតចំក្រមិនខ្វល់តាមកម្មអាងលើខែឆ្នាំដេកចាំតែមើលអាងព្រេងសំណាងការងារលែងធ្វើអាងខ្លួននៅលើជាន់ក្រោមកប់ដីអាងលូតឡើងទ្រើងពើងខ្លួនខ្ពើមដីអាងសុតគ្មានន័យឈប់អាងទៀតទៅនិពន្ធដោយកុយពិសិដ្ឋ។